តាថ្ងៃអាទិត្យខ្ញុំធ្វើគេខ្លះថ្ងៃអាទិត្យគ្រាន់តែចេញមកក្រៅមកគឺថាអាកាសធាតុល្អខ្លាំងមែនទែនមេឃពណ៌ឡើងខៀវហើយសកម្មភាពដំបូងរបស់ខ្ញុំហ្នឹងគឺជិះម៉ូតូទៅបណ្ណាគារទេសភាពតាមដងផ្លូវគឺថាស្រស់ស្រាយខ្លាំងមែនទែនហើយមកដល់បណ្ណាគារគឺគេមានរៀបចំដើមគ្រីស្មាស់អីតាំងពីឥឡូវហ្នឹងបដាហើយឡើងមកដល់ខាងលើគឺថាឈ្ងុយក្លិនសភៅខ្លាំងមែនទែនហ្មងអ្នកដែលចូលចិត្តអានសភៅគឺថាអស់ទោសហើយក្លិននេះគ្រាន់តែខ្ញុំមិនមែនជាអ្នកចូលចិត្តអានខ្លាំងណាស់នេះហើយមកថ្ងៃហ្នឹងសភៅដែលខ្ញុំចង់ទិញគឺមានឈ្មោះថាគ្រប់មាគាសុទ្ធតែក្រាលមាសប៉ុន្តែក្រោយពីដើររកហើយនឹងសួរអ្នកលក់ផងគឺថាអត់មានសភៅហ្នឹងទេនៅបណ្ណាគារនេះអញ្ចឹងខ្ញុំក៏បន្តទៅបណ្ណាគារទី2រកសភៅដដែលហ្នឹងគឺថាបដូរយុទ្ធសាស្ត្រតែមិនបដូរគោលដៅហើយមូលហេតុដែលខ្ញុំមកទិញសភៅហ្នឹងគឺដោយសារតែខ្ញុំមើល podcast មួយនេះវាគ្មិនគាត់និយាយតាក់ទងនឹងសភៅហ្នឹងដែរហើយខ្ញុំស្ដាប់ទៅយ៉ាគួរចាប់អារម្មណ៍អញ្ចឹងក៏ចង់សាកអានមើលវាមិនដែរប៉ុន្តែនៅបណ្ណាគារទី2នេះគឺនៅតែមិនមានដដែលសភៅហ្នឹងអញ្ចឹងហើយចុងក្រោយកុំអោយថាអត់សោះខ្ញុំក៏ទិញសភៅមកក្បាលផ្សេងដែលមានចំណងជើងថាគំនិតជាវាសនាអញ្ចឹងគឺយើងបដូរទាំងគោលដៅបដូរទាំងយុទ្ធសាស្ត្រហើយណាបាទចំពោះតម្លៃសភៅហ្នឹងគឺមួយក្បាលតម្លៃ$6.60ហើយចេញពីហ្នឹងខ្ញុំក៏មកហាងកាហ្វេបើបងប្អូនអត់ដឹងទេខ្ញុំក៏ជាមនុស្សម្នាក់ដែលចូលចិត្តកាហ្វេខ្លាំងដែរអាចផឹកកាហ្វេម៉ោង12យប់ហើយដេកក៏បានដែរឲ្យតែមានកាហ្វេផឹកហើយម៉ោងហ្នឹងក៏មិនមកម្នាក់ឯងដែរគឺខ្ញុំមកជាមួយមិត្តភ័ក្តិដែលរៀននៅសាកលវិទ្យាល័យមួយគ្នាទីតាំងកាហ្វេនៅជិតសាលាបារាំងនេះជាកន្លែងដែលពួកខ្ញុំមកជុំគ្នាដែរដោយសារតែវាអត់សូវឆ្ងាយផ្ទះពេកអញ្ចឹងយើងស្រួលជុំគ្នាហើយល្ងាចឡើងអាចតតាណាទៀតបានអញ្ចឹងណាហើយបន្ទាប់ពីជជែកគ្នាលេងអីនៅជុំគ្នាហើយល្ងាចឡើងពេលចុងសប្តាហ៍អីដែលខ្ញុំចូលចិត្តធ្វើកម្ររំលងឲ្យតែមានហ្នឹងគឺថាមើលបាល់អញ្ចឹងមុននឹងខ្ញុំចូលទៅខាងក្នុងមើលបាល់គឺខ្ញុំមកទិញអីហូបតិចតួចនឹងផឹកខ្លះដែរកុំឲ្យការមើលបាល់របស់យើងនឹងវារៀងសាបអាសកម្មភាពមើលបាល់អីហ្នឹងគឺវាជួយកាត់បន្ថយ stress ច្រើនខ្លាំងមែនទែនមានការស្រាវជ្រាវមួយគេនិយាយថាការស្រែកខ្លាំងៗហ្នឹងវាជួយឲ្យយើងកាត់ stress ប៉ុន្តែជីវិតរបស់យើងរស់នៅប្រចាំថ្ងៃហ្នឹងវាអត់មានហេតុផលអីដែលយើងត្រូវស្រែកខ្លាំងៗអញ្ចឹងហើយយើងអាចមកមើលបាល់បានពេលដែលគេសុទ្ធចូលហ្នឹងយើងនឹង fan ផ្សេងទៀតហ្នឹងគឺយើងអាចស្រែកហូខ្លាំងៗបានដោយគ្មានតែគេ care ពីយើងទេប៉ុន្តែកុំហូឌឺគេអាហ្នឹងវាអាចគេ care យើងវិញហើយបន្ទាប់ពី release stress ហើយយើងកុំភ្លេច be ready for tomorrow ដោយសារតែ tomorrow ហ្នឹងគឺថ្ងៃច័ន្ទយើងធ្វើការធម្មតាវិញណាបាទហើយបងប្អូនកុំភ្លេច follow ខ្ញុំម្នាក់មួយទៅបាទអាចបងប្អូន comment សកម្មភាពអីគេដែលបងប្អូនចូលចិត្តធ្វើនៅថ្ងៃចុងសប្តាហ៍ហ្នឹងដើម្បីខ្ញុំដឹងផងអរគុណជួបខ្ញុំវីដេអូក្រោយ